អញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជួយសៀវផងអបអសាទរកីឡាការនីនៅស្រីពៅប្រកួតយកឈ្នះម្ចាស់ផ្ទះថៃរីកាដោយចាតើគាត់ឈ្នះដោយលទ្ធផលបែបណាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នា នៅទីក្រុងបាងកកនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2019មានការប្រកួតជាលក្ខណៈក្បាច់គុនចម្រុះ MMA ដោយកីឡាការិនីមកពីក្លឹបខេមបូឌៀថប់ធីមនៅស្រីពៅបានមានប្រៀបទាំង3ទឹកនៅលើម្ចាស់ផ្ទះថៃដោយស្រីពៅប្រើក្បាច់ការពារក្បាច់ក្លេយ៉ាងប្រុងប្រយ័ត្នបំផុតធ្វើឲ្យម្ចាស់ផ្ទះរីយ៉ាអៃសិងសឹងតែមិនចប់ទឹកតែម្ដង ជាលទ្ធផលចាក្រុមទាំង3រូបបានផ្ដល់ពិន្ទុឲ្យឈ្នះកីឡាការិនីនៅស្រីពៅបានយកឈ្នះម្ចាស់ផ្ទះថៃកីឡាការិនីកូនកាត់ថៃជប៉ុនរីកាអៃសិងដោយពិន្ទុជាឯកច្ឆន្ទក្នុងការប្រកួតក្នុងកម្មវិធី One Championship ដែលធ្វើឡើងនៅក្នុងប្រទេសថៃហើយនេះគឺជាលើកទី1ផងដែរដែលកីឡាការិនីនៅស្រីពៅចូលរួមក្នុងកម្មវិធីដ៏ធំមួយនេះដែលមានលោកហ៊ុនចាន់រាជជាគ្រូបង្វឹង និងជាឋានៈដឹកនាំផងដែរចាគឺពិតជាមានមោទនភាពមែនទែននៅពេលនេះកីឡាការិនីកម្ពុជានៅស្រីពៅបានយកឈ្នះកីឡាការិនីថៃកាត់ជប៉ុនដោយគឺថាឈ្នះដោយពិន្ទុឯកច្ឆន្ទនេះគឺជាសកម្មភាពមួយដែលបង្ហាញអំពីទង់ជាតិកម្ពុជានៅលើឆាកអន្តរជាតិដែលកូនខ្មែរគឺពិតជាមានសមត្ថភាពខ្ពស់ ដោយការប្រកួតនេះដែរគឺប្រព្រឹត្តឡើងនៅទីក្រុងបាងកកនៅប្រទេសថៃនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2019នេះចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា